ទីលានគេទាត់បាល់មើលមិនអីមិនអូអូ my oh my god អូលេងមីស៊ីលហោះកាត់ពីលើក្បាលបណ្ដោយអូមកទៀតហើយអូនេះពេលពងសក្រៀមអូលេងបាត់ហើយហើយអ្នកលេងបាល់ហ្នឹងអត់មានខ្លាចញើតដៃអីសោះបណ្ដោយអូអូលេងបាត់ហើយអ្នកលេងបាល់ហ្នឹងអត់មានខ្លាចអញើតដៃខ្លាចអញើតអីសោះបណ្ដោយនេះគេហៅថាស៊ាំសុកចិត្តឲ្យតែបានលេងបាល់ណាទោះបីអឺមីស៊ីលហោះកាត់លើក្បាលមិនអញខ្វល់សំខាន់ឲ្យតែបានលេងបាល់ដើម្បីសុខភាពអូជួបហើយជួបលើកទី1ហើយអ្នកអង្គុយហ្នឹងអត់មានគិតខ្វល់អីសំខាន់អ្នកអង្គុយមើលគេតាពីអង្គុយមើលអ្នកលេងបាល់គេតាពីលេងបាល់សំខាន់អាខ្វល់សំខាន់អញលេងបាល់សំខាន់អង្គុយមើលគេលេងបាល់មិនដែលមកណាលេងបាល់បដាក្របមីស៊ីលហោះកាត់ពីលើក្បាលបដាអូយចេះតែមានណាតែមិនឃើញទេនេះ។